មនុស្សស្មោះត្រង់ម៉ាអ្នកគេឲ្យតែថងសោះទៅផ្ទះរយហើយគេឲ្យរំមកចប់ឥឡូវលាមើលមានស្អីខ្លះនៅហ្នឹងអាហ្នឹង voucher បញ្ចុះតម្លៃ បញ្ចុះតម្លៃសេវាកម្ម Grab យើង បាទ voucher បញ្ចុះតម្លៃ ចា៎ ប៉ុន្តែគេនឹងមានអ្វីឲ្យថែមទៀតប៉ុន្តែយើងប្រញាប់ទៅផ្ទះពេកអត់មិនអីទេក្រុមការងារយើងសូមអូនអូនឯងលាថងលាលាបើកបើកឲ្យចំហចេះដូចអូនដែរ ចំហចំ ពួក ហ មិនចាំតាន់បានដាក់អីឲ្យ ចាចាដាក់អីគេទៀតទៅបង ចំហចំហចំហទាំងអស់ ចំហ គ្នា ចំហបង បាទមិនតទេមកអត់ឯងចឹងមិនពេញ ដាក់ដាក់ដាក់ឲ្យជ្រៅឲ្យជ្រៅច្រើនណាស់បានយើងច្រើនចា កុំឲ្យកមូមាត់ទៀតអក្រុមការងារបាទយកខ្យល់ដាក់ថែមឲ្យក្រុមវិញ បងហ៎ធ្វើបាបអូគេចាប់ខ្យល់ គឺបើបើទៅវិញសុពាតទៅទេឥឡូវបានខ្យល់ទៅហើយអរគុណមួយមួយយ៉ាងណាក៏យើងបានសบายសบายងងគ្នា ចាសូមអរគុណច្រើន បាទមានមកណាបើបោកដួលគាត់ថាខ្ញុំបោកគាត់បើបោកដួលបាត់ណាខ្ញុំមិនចេះកីឡាករឯណាបាទ អូញ៉ាំសាឡាត់ បាទញ៉ាំតាញ៉ាំតាក្មួយស្ទើប្រៃតិច ចា ធ្វើម៉េចធ្វើម៉េចជ្លក់ជ្លក់ដីតែមើលក្មួយក្មួយដំណើរក្មួយអ្នកសិល្បៈដែរមែនទេ សិល្បៈដែរតែអត់នៅខាងណា បាទសិល្បៈអូនចេះច្រៀងចេះអីមែនទេ ចា ដំណើរពូដឹងតែក្មួយចេះមួយចេះច្រៀងច្រើនបទមែនទេមកក៏កំ pl ែងទេ មកដែរ បាទឥឡូវបង្ហើសំនៀងមួយបទមើល អូអធិស្ឋានឈឺកយ គឺកបាត់ ចេះ មិញ សិល្បៈ គឺ ខាងអី ក កូនចេះសិល្បៈខាងអី អីក៏ចេះដែរ បាទអញ្ចឹងក្មួយមិនបានឃើញរំហើយ ចា៎ អូខេឥឡូវស្មូតមួយបទទៅអឈឺកអរគុណអរគុណក្មួយដែលតប៉ែមួយពូ ចាសបាយសបាយចាសេវាកម្មខាង Grab យើងគឺនាំបងប្អូនលេងហ្គេមសបាយសបាយដើម្បីឆ្លើយសំណួរជាប់រង្វាន់ចា ឥឡូវឥឡូវបានហើយខ្យល់យើងបានហើយអញ្ចឹងអរគុណណាបងប្អូនណា ចា ជើ សូម ញទៅ អរគុណ ផ្ទះចុះបាទ ច្រើនអរគុណ ជើញ ជូនពរសុខភាពល្អសំណាងល្អចា អាប៉ណ្ណឹងមែនតាអត់ទេអានឹង voucher អនុស្សាវរីយ៍ជាមួយនឹង Grab អស់លោកលោកស្រីបងប្អូនបងប្អូនបាទដែលមិនទាន់មាន app ពី Grab សូមអញ្ជើញចូលមកយក app ហើយរង្វាន់នៅខាងក្រោយមានច្រើនមានដូចជាឆាតមានដូចជា កង្ហាល កង្ហាល ចា ដូចជារង្វាន់ជិះ Grab ដោយអត់គិតថ្លៃ ចា៎ ចំនួន5គីឡូម៉ែត្របាទ ចាសេវាកម្មរហ័សទាន់ចិត្តប្រកបដោយសេចក្តីរីករាយរាក់ទាក់និងសុវត្ថិភាពចា បាទ